លោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធសំណុំរឿងឃាតកម្មតារាស្រីហុងកុងតុលាការសាលាដំបងបដិសេធដាច់ខាតមិនអនុញ្ញាតឲ្យជនជាប់ចោតនៅក្រៅឃុំបានឡើយ តុលាការសាលាដំបងបានបដិសេធដាច់ខាតមិនអនុញ្ញាតឲ្យជនជាប់ចោតចំនួន 4 នាក់នៅក្នុងសំណុំរឿងសម្លាប់អ្នកនាងអាប៊ីឆយអាចបងប្រាក់ដើម្បីនៅក្រៅឃុំបានឡើយនៅក្នុងចំណោមអ្នកទាំងនោះម្នាក់មានឈ្មោះអេលិញ អាយុ 28 ឆ្នាំត្រូវជាអតីតស្វាមីជនរងគ្រោះម្នាក់ទៀតមានឈ្មោះអេនធូនីអាយុ 31 ឆ្នាំត្រូវជាបងប្រុសបង្កើតរបស់អេលិចដែលជាបងថ្លៃជនរងគ្រោះទី 3 មានឈ្មោះខ្វងកៅអាយុ 68 ឆ្នាំត្រូវជាឪពុករបស់អេលិចត្រូវជាឪពុកក្មេកជនរងគ្រោះ អ្នកទាំង 3 នាក់នេះត្រូវបានចោទប្រកាន់ពីបទមនុស្សឃាតទៅលើអ្នកនាងអាប៊ីឆយ ដោយឡែកជនសង្ស័យទី 4 មានឈ្មោះជេនីលីអាយុ 63 ឆ្នាំ ត្រូវជាម្ដាយរបស់អេលិញត្រូវបានចោទប្រកាន់ពីបទរារាំងដល់ការបំពេញការងាររបស់សមត្ថកិច្ចអ្នកទាំង 4 នាក់នេះបានស្នើសុំដាក់ប្រាក់ធានាដើម្បីបាននៅក្រៅឃុំប៉ុន្តែសំណើនេះត្រូវបានអង្គជំនុំជម្រះចរាចរណ៍មានសញ្ញាមិនស្រួលតាំងពីដំបូងដៃមកម្លេះថាពួកគេនឹងអាចនឹងរត់រួចខ្លួនបាទតុលាការអនុញ្ញាតឲ្យនៅក្រៅឃុំជាក់ស្ដែងកាលពីថ្ងៃសៅរ៍អេលិញនៅពេលមើលឃើញក្រឡាមិនស្រួល ប្រងដាក់មេប្រូចទៅប្រទេសដទៃប៉ុន្តែសំណាងល្អប៉ូលីសតាក់ចាប់អេលិចបាននៅពេលគាត់ប្រុងជិះអូបោរត់គេចខ្លួនដោយពំនាំទៅជាមួយនៅក្រដាស់ប្រាក់មួយចំនួននិងនាឡិកាដ៏មានតម្លៃជាច្រើនគ្រឿងឥឡូវនេះមិនបាច់តវ៉ាច្រើនទេពួកគេត្រូវបន្តជាប់ឃុំដើម្បីរងចាំការនាំខ្លួនឡើងតុលាការសារជាថ្មីម្ដងទៀតសមត្ថកិច្ចបានឲ្យដឹងថាឪពុកនិងបងប្រុសរបស់អេលិចត្រូវបានចាប់ខ្លួនកាលពីថ្ងៃសុក្រ នារីវ័យ48ឆ្នាំដែលគេសង្ស័យថាគឺជាគូស្នេហ៍របស់ឪពុកអេលិចត្រូវបានចាប់ខ្លួនផងដែរប៉ុន្តែមិនទាន់ចោទប្រកាន់ទេប្រហែលជាកំពុងស៊ូនាំលំអិតដើម្បីចង់ដឹងថានារីរូបនោះបានដឹងអំពីគម្រោងធ្វើឃាតដែរឬទេនោះចំពោះសំណួរសួរថាតើនារីរូបនោះបានដឹងក្រោយពេលធ្វើឃាតឬទេប្រហែលជាគាត់ដឹងជាក់ស្ដែងក្រោយអំពើឃាតកម្មកើតឡើងតាមឲ្យដឹងមកថានារីរូបនោះបានជួយ រោគបន្ទប់ជួលបន្ទប់ខុនដូដើម្បីឲ្យអេលិចសំងំលាក់ខ្លួនហើយជួយសម្រួលផ្លូវឲ្យអេលិចរត់គេចខ្លួនសូមជម្រាបថាអ្នកនាងអាប៊ីជាតារាបង្ហាញម៉ូតនិងជាតារាដ៏ល្បីនៅលើបណ្ដាញសង្គមអ្នកនាងមានអ្នកតាមដាន follow ជាង1,000នាក់នៅលើបណ្ដាញInstagramថ្មីៗនេះអ្នកនាងទើបតែថតរូបដាក់ក្របមុខរបស់ទស្សនាវដ្ដីលូហ្វីសែលម៉ូណាកូ នឹងបានទៅចូលរួមទិវាបង្ហាញម៉ូតប្រចាំសប្តាហ៍ដែលរៀបចំនៅទីក្រុងប៉ារីសប្រទេសបារាំងថែមទីផងសំណុំរឿងសម្លាប់អ្នកនាងអាប៊ីឆយធ្វើឲ្យកក្រើកទីក្រុងហុងកុងមិនត្រឹមតែប៉ុណ្ណោះសារព័ត៌មានធំៗលំដាប់ពិភពលោកដូចជា CNN BBC Al Jazeera និងទីភ្នាក់ងារសារព័ត៌មាន Reuters ក៏បន្តតាមដាននិងធ្វើបច្ចុប្បន្នភាពសំណុំរឿងនេះជាបន្តបន្តដើម្បីកុំឲ្យដាច់សាច់រឿង តុលាការបានសម្រេចទុកសាវនាការនេះឲ្យបានវែងបន្តិចដើម្បីបង្កលក្ខណៈឲ្យសមត្ថកិច្ចបន្តនីតិវិធីស៊ើបអង្កេតនិងប្រមូលភស្តុតាងដាក់បន្ទុកឲ្យបានច្រើនគ្រប់គ្រាន់ដើម្បីឈានទៅដល់ការសន្និដ្ឋានបញ្ចប់សំណុំរឿងតាមគម្រោងអង្គជំនុំជម្រះនឹងចាប់ផ្ដើមបើកសាវនាការជាថ្មីម្ដងទៀតនៅថ្ងៃទី8ខែឧសភាឆ្នាំ2023ចា៎អ្នកដែលពាក់ព័ន្ធចំនួន 4 នាក់នៅពេលនេះគឺតុលាការមិនព្រមឲ្យធានាខ្លួនចេញក្រៅឃុំនោះឡើយ ដោយសារនេះគឺជាករណីឃាតកម្មដ៏សាហាវព្រៃផ្សៃជាទីបំផុតបានកើតឡើងហើយល្បីរន្ទឺពេញហុងកុងតែម្ដងហើយក៏មានសារព័ត៌មានល្បីៗគឺចុះផ្សាយប្រងព្រឹត្តល្បីពេញទូទាំងពិភពលោកតែម្ដងដោយសារនាងគឺជាតារាដ៏ល្បីហើយថែមទាំងត្រូវបានសម្លាប់ហើយចង់បំផ្លាញភស្តុតាងដោយកាត់នាងជាកងជាកងជាពិសេសនោះស្ងោសុបឲ្យដាច់សាច់រលួយសាច់កំឲ្យរកភស្តុតាងឃើញទៀន ប៉ុន្តែទោះជាយ៉ាងណាពេលនេះអស់លក្ខហើយត្រូវបានជាប់ឃុំខ្លួនអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា